ទស្សនាយទស្សនាយបងប្អូនបងប្អូនអរគ្នាចូលក្បាលវីដេអូឃើញឡានត្រៀមជួបគ្នាលោកព្រៀតអូហូអេមខ្លាំងមែនទេថ្ងៃនេះខ្ញុំត្រូវការជីកដីជួបដល់បងប្អូនទីដែរខ្ញុំថាការជីកដីរបស់យើងជីកបែបណាខ្លះហើយមានរឿងរ៉ាវអ្វីកើតឡើងសូមចាំតាមដានរបស់ខ្ញុំបងប្អូនអរគ្នាបងប្អូនតោះឥឡូវខ្ញុំធ្វើការជីកដីបង្ហាញជូនត្រង់ពុកបងប្អូនម្ដងទៅដោយសារតឡានរបស់យើងគឺនៅឆ្ងាយពីបងប្អូននៅឆ្ងាយមួយនៅជិតមួយការជីកហ្នឹងឯងកូនអេមខ្លាំងមែនទេឥឡូវយើងបានពេញឡានហើយតាក់ចូលឡានទី2យើងទៅអឺអញ្ចឹងឥឡូវខ្ញុំធ្វើការសដងយើងបងប្អូនដោយសារសដងវគ្គមុនយើងសដងតែម្លានទេធ្វើឲ្យដាច់ខ្សែឬក៏របូតខ្សែមិនអត់ដាច់ទេតែវារបូតពីចំណងយើងចង់ណាហ្នឹងហើយចង់ដឹងថាយើងដឹកម្ដងពីឡាននេះនឹងមានបញ្ហាឬក៏រឿងរ៉ាវអ្វីកើតឡើងតោះខ្ញុំចង់តាមដានខ្ញុំបងប្អូនឥឡូវខ្ញុំគង់ទៅកាញ់ដីឲ្យវាពេញឲ្យច្រើនទីបងប្អូននៅខាងកណ្ដាលរួចទៅអត់ណាហ្នឹងហើយដូចមកពូមកឃើញចឹងឥឡូវយើងពេញចំនួន2ឡានហើយហ្នឹងហើយចូលទៅយើងពេញប៉ុណ្ណឹងហើយធ្វើការបើកទៅរឹមឡងទៅបងប្អូនតោះឥឡូវខ្ញុំធ្វើការបើកឡានទាំង2នេះតែថាយើងស្ដងឡានតូចនេះណាហ្នឹងហើយយើងបើកគាត់ឡើងទៅលើពានដើម្បីចាក់ជាដើមហ្នឹងហើយបងប្អូននេះទៅហើយតែពងអងយ៉ាអីយ៉ាអីយ៉ាទៅរួចហើយទៅរួចដល់រួចអត់ដងកាងនេះតើក៏រួចបាទខ្ញុំទៅក៏រួចជាមួយខ្ញុំទៅក៏រួចកុំតែរបូតខ្សែទៀតទៅបាទនេះតើបងប្អូនតើបងតើបងប្អូនតើបងនេះគឺជាក្រុមឡានរបស់យើងបងប្អូនណាការដឹកគឺមិនធម្មតាទេនេះគឺមិនធម្មតាទេមិនមែនលំយកទៅលុយទេនេះបងប្អូនដឹកដល់ហើយដឹកកំពូលនេះដឹកហើយតោះឥឡូវយើងធ្វើការដឹកឡើងទៅដើម្បីចាក់ទៅម្ដងទៅបងប្អូនតែបងអូលឿនបងប្អូនលឿនទេហ្នឹងហើយតោះធ្វើការបើកទៅវាដែរតងអូខេអេមតេនបងប្អូននេះនេះអេមតេនតោះឥឡូវបងមុខទីទៀតដើម្បីធ្វើការចាក់បងប្អូនចឹងចាប់ដើមចាក់ទៅហើយទីទីព្រីបូហូលើកតែអស់ដល់លើកមកទាំងឡានតូចមកដែរតោះបងប្អូនចាក់តមួយឡានយើងមួយទៀតនេះចាក់ហើយគឺអូខេហ្នឹងហើយអេមខ្លាំងមែនទែនមើលនឹងការចាក់ដីរបស់យើងណាហ្នឹងហើយបងប្អូនវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងឯងសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់កុំភ្លេចជួយគ្លីប Subscribe នៅឆ្នែលរបស់ខ្ញុំអ្នកមួយណាដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាច្រើនទៀតដែលខ្ញុំអាប់ឡូតទៅជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ